សូមគោរពនឹងជំរាបសួរប្រិមត្តដែលនិយមតាមដានសារព័ត៌មានចំណែនដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាខ្ញុំជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថា គូបិពីបុពជាតិមែនបាទកូនក្រមុំអាយុ67ឆ្នាំបាទទើបតែជួបស្នេហ៍ពិតកូនកំឡោះអាយុ80បាទ7ឆ្នាំរៀបការផ្អើលភូមិបងប្អូនជាទីគោរពរាប់អានបាទស្នេហាមិនថាតែវ័យចំណាស់ឬវ័យក្មេងទេបាទនៅពេលនេះផងដែរយើងងាកមកមើលបាទលោកអ៊ំនិងបាទអ្នកមីងបាទគាត់បានរៀបអាពាហ៍ពិពាហ៍ទៅតាមគន្លងប្រពៃណីទោះបីជាគាត់មានអាយុច្រើនយ៉ាងណាក៏ដោយបាទទើបគាត់ខ្លាយទៅជា ស្វាមីភរិយាបាទស្របទៅតាមបាទច្បាប់បាទប្រពៃណីហើយបាទការរៀបអាពាហ៍ពិពាហ៍របស់គាត់ផ្អើលភូមិតែម្ដងបាទដោយមានការរៀបចំយ៉ាងត្រឹមត្រូវមានអកេះបាទមានទាំងភ្ញៀវកិត្តិយសយ៉ាងច្រើនកកកបាទនឹងលោកអាចារ្យបាទអ្នកទទួលដឹងឮត្រឹមត្រូវបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLike អាយុបាច្រើនមិនតាន់ដល់គូបាទមិនប្រកាសថានៅម្នាក់ឯងរហូតនោះទេហើយការដល់គូទាំងវ័យក្មេងបាទមិនប្រកាសថារៀបការហើយមានសុភមង្គលអាចរួមរស់ជាមួយនឹងគ្នាដល់ថ្ងៃចុងក្រោយផងដែរអ្វីគឺស្ថិតនៅលើគូព្រេងបើគេម្នាក់នោះបាទជាគូយើងមុនបាទមុខនឹងក្រោយគង់តែបានជួបបាទគ្រាន់តែយូរហើយនឹងឆាប់តែប៉ុណ្ណោះបាទយើងទៅមើលកូន ក្រមុំនឹងកូនកំឡោះមួយគូដែលទើបតែរៀបការឯណេះវិញគឺបានជួបគ្នានៅក្នុងវ័យចំណាស់ចាស់ជរារៀងខ្លួនទៅហើយសំខាន់ទៅលើក្តីស្រឡាញ់ពិតប្រកបបានមិនគិតអំពីអាយុឡើយបាទដែលអ្វីដែលសំខាន់យើងមើលចេះមើលថែគ្នាទៅវិញទៅមករួមរស់ជាមួយនឹងគ្នាអរិយាពេលបាទដល់វែងអន្លាយនឹងប្រកបទៅដោយអត្តន័យនៅក្នុងជីវិតប្តីប្រពន្ធបាទចំណាស់មួយគូនេះត្រូវបានគេដឹងថារស់នៅក្នុងបាទភូមិអូតូចសង្កាត់បាទអណ្ដូងខ្មែរក្រុងកំពតខេត
បាទនៅឯនេះវិញបើរត់តែភ្ញាក់ផ្អើលគឺមានការរៀបការបាទទៅតាមកន្លងប្រពៃណីដោយមានការទទួលស្គាល់បាននឹងមិនត្រឹមតែប៉ុណ្ណោះក៏គាត់បានចោះបាទសៀវភៅអាពាហ៍ពិពាហ៍ទៀតផងបាទស្របទៅតាមប្រពៃណីផងបាទស្របទៅតាមច្បាប់ផងបាទជាមួយនឹងលោកអ៊ំអ្នកមីងរូបនេះបាទពាក់ព័ន្ធជាមួយនឹងបញ្ហានេះបាទធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរយ៉ាងខ្លាំងបាទចំពោះសម្ព័ន្ធភាពមេត្រីសេចក្តីស្នេហារបស់គាត់បាទទោះបីជាគាត់វ័យចំណាស់ក៏ដោយប៉ុន្តែគាត់បានគោរពប្រពៃណីបានយ៉ាងខ្ជាប់ខ្ជួនបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like